កន្លងមកបញ្ហារឿងបញ្ហារឿងព្រំដែនហ្នឹងលោកពូថាមានលទ្ធភាពនឹងអាចដោះស្រាយបានហើយបានមិនចូលរួមដោះស្រាយចាក់ចូលនឹងបញ្ហាផែនទីឬក៏ការរំលោភបំពានពីសំណាក់ប្រជាជាតិខាងចូលរួមមួយអ្នកណាបើគេនិយាយផ្សឹងខ្ញុំគិតផ្សេងបើគេមានឆន្ទៈដោះស្រាយមិនបាច់តាមមស្រងដូទេគេអាចដោះស្រាយបានហើយប៉ុន្តែការដោះស្រាយអ្វីមួយមិនគិតពីរឿងដោះស្រាយទេវាមានតពាន់ដោយសរុបកពឹសអញ្ចឹងវាមានការចរចាវប្បធម៌សន្តានាយូរទៅវាអស់ប្រើច្បាប់ហើយតែប្រើមនុស្សជាចេតនាសើមាត់និងសើមាត់អានេះធ្វើបាបអញធ្វើបាបឯងវិញវាអស់មានច្បាប់មានសរុបហើយហើយពូអត់គិតអញ្ចឹងទេពូអត់គិតអញ្ចឹងទេពូគិតថាពូកើតមកជាខ្មែរតែពូបំរើខ្មែរកសាងអនាគតសម្រាប់កូនចៅខ្មែរហើយដីដែលបាត់បង់គេយកដោយខុសច្បាប់ដោយសារតែអ្នកនយោបាយកំសាកមិនហ៊ានទៀមទាត់ពូនឹងទៀមទាត់មកវិញទាំងអស់មិនមែននាំគ្នាទៅច្បាំងទេយើងមានច្បាប់យើងរកច្បាប់យើងមានសិទ្ធយើងទៀមទាត់ប៉ុន្តែបើសិនជាស្ថាប័នព្រះមហាក្សត្របើបានសញ្ញាលិខិតអីមួយប្រគល់អំណាចឲ្យព្រះដើម្បីកាត់ដីខ្មែរឲ្យយួរនៅនឹងក៏ពូអត់អាចធ្វើបានដែរប៉ុន្តែបើអត់មានស្ថាប័នណាសញ្ញាហើយបើការសញ្ញានឹងវាខុសច្បាប់វាបំពានលើរដ្ឋធម្មនុញ្ញមេត្តាអីមួយអានឹងយើងត្រូវតបបានហើយគួរតែបងប្អូនខ្មែរទាំងអស់គាំទ្រខ្ញុំពីព្រោះខ្ញុំតបបានដើម្បីយកដីខ្មែរមកវិញមិនមែនខ្ញុំតបបានដើម្បីកាត់ដីខ្មែរឲ្យយួរទេសូមអ្នកទាំងអស់គ្នាដែលមានសំណួរចាញ់ផ្ជាឬក៏ប្រើពាក្យថាខ្ញុំនឹងធ្វើពិធីពិធាត់សូមមានការពិចារណាឡើងវិញប៉ុន្តែពូមានឯកសារអីខ្លះកន្លងមកអ្នកនយោបាយជាង30ឆ្នាំហើយគេធ្វើមិនបានតកតងរឿងបញ្ហាព្រំដែនបញ្ហាខ្មែរកម្ពុជាក្រោមហ្នឹងតែពូមានអំណះអំណាងហេតុផលអីដែលថាអាចយកបានមកវិញនៅកម្ពុជាក្រោមពូមានកម្រិតប៉ុន្តែឯកសារអ្វីមួយពេលណាដែលពូមិនទាន់ខ្លាចខ្លួនជានាយករដ្ឋមន្ត្រីពូក៏អាចរកឯកសារនឹងបានទេឥឡូវហ្នឹងបើសិនជាពូរកឯកសារដើម្បីតវ៉ាគេនឹងចោទប្រកាន់ពូថាពូញុះញង់ពូចង់ប្រលំរដ្ឋាភិបាលពូចង់បង្កើតបញ្ហានៅក្នុងសង្គមខ្មែរគេចាប់ដាក់គុកពេល20ឆ្នាំទេបាទ50-60ឆ្នាំហើយមិនទាន់ណាដូច្នេះពេលណាដែលពូខ្លាចជានាយករដ្ឋមន្ត្រីពេលណាដែលជាបរតទាំងអស់ផ្ដោតសម្លេងមកគណៈបកសុពពូសង្គមជាតិតៃពេលហ្នឹងដែលពូមានកម្មវិធីរបស់ពូដែលពូមានអំណាចមានអភ័យឯកសិទ្ធពីបរតផ្ដោតមកឲ្យពូដើម្បីស្រាវជ្រាវបញ្ហាហ្នឹងហើយពូជឿជាក់ថាយ៉ាងណាមួយពូសន្យាក៏បង្ហាញការពិតជូនពីបរតដែរហើយរឿងប្រដៅហ្នឹងក៏ពួកអមេរិកាជួបគ្នាពេលណាដែលយើងនឹងការប៉ិតគឺយើងអត់មានជួបគ្នាតទៅទៀតទេពេលណាដែលយើងមានការលាក់បាំងអត់មានការប៉ិតអាបញ្ហានឹងវានៅតែបញ្ហាហើយជួបគ្នាតែជួបគ្នាពេលណាដែលយើងយកតែបញ្ហាព្រំដែនមកជួបគ្នាពេលណាដែលស្មារតីយើងរួមរស់គ្នាអាមូលហេតុហ្នឹងហើយបានប្រទេសយួនប្រទេសសៀមគេមើងងាយយើងគេចង់ធ្វើអ្វីបានតែចិត្តអាហ្នឹងអាស្រ័យទៅលើអ្នកនយោបាយគណៈបព្វឆាងហើយអាស្រ័យទៅលើរដ្ឋាភិបាលអ្នកដឹកនាំផងដែរអរគុណលោកពូសម្រាប់ការបញ្ញាចិត្តក្នុងការដោះស្រាយបញ្ហាពីអតីតកាលប្រសិនបើគណៈបកលពូអាច
មានលទ្ធភាពទៅគ្រប់គ្រងប្រទេសនៅឆ្នាំ2018ប៉ុន្តែខ្ញុំងាកមកបច្ចុប្បន្នភាពរវាងលោកសំរងស៊ីកាលពីពេលថ្មីថ្មីនេះលោកបានថ្លែងដោយមោទនភាពនៃគណៈបករបស់លោកបដែលគឺគណៈបកសង្គ្រោះជាតិដោយគាត់បាននិយាយទៅកាន់អ្នកគ្រប់គ្រងថាគណៈបកថ្មីដែលកើតឡើងនឹងគឺជាគណៈបកអំពលបែកឬគណៈបកអាបដែលនៅពេលដែលចិត្តដល់បោះឆ្នោតបានចេញមកពេលដែលបោះឆ្នោតហើយត្រូវបញ្ចប់ទៅវិញសម្រាប់លោកពូនៅក្នុងពេលនេះគណៈបកទៀតតែបង្កើតឡើងតើលោកពូមានអារម្មណ៍មិនដែរនៅពេលដែលមានគណៈបកជំទាស់ក៏បានលើកឡើងយ៉ាងខ្លះពូសូមជម្រាបលោកអន្តសការបានជម្រាបថាសម្ដីដែលលោកសំរងស៊ីប្រអប់បតោដល់គណៈបកថ្មីថ្មីថាអំពើពេកហ្នឹងមិនម្ដងទេច្រើនដងហើយប៉ិនខ្ញុំសួរលោកអន្តសការវិញមនុស្សមានមនុស្សដែលមានតម្លៃថោកត្រូវតែគ្នាតម្លើងតម្លៃរបស់គ្នាបន្តិចហើយអានឹងចាំបាច់ហើយគូមិនចង់ឆ្លើយតបទៅចំហគណៈបកណាមួយដែលបន្តិចទៀតងាប់ហើយគូឆ្លើយទៅគណៈបកណាដែលរឿងងាប់ដូចគណៈបកប្រជាជនប៉ិនគណៈបកសង្គមជាតិហើយជាពិសេសអ្នកដឹកនាំគូថាបន្តិចទៅងាប់ហើយហើយគូមិនចង់ឆ្លើយតបទៅអ្នកដែលដឹកនាំយូរយូរទៅវាទៅជាចាក់ជោតរំដៅមរណៈហ្នឹងអានឹងជារឿងមួយប៉ិនពូសុំនិយាយចេះវិញគាត់ថាអំពើពេកជារឿងមួយប៉ុន្តែពូឃើញថាក្នុងនាមគាត់ជាអ្នកនយោបាយហើយតំណាងរាស្ត្រមិនដឹងប្រមាណណាត់ហើយពេលណាដែលមានបញ្ហាគាត់ប្រូចទៅប្រទេសក្រៅមានបញ្ហាប្រូចទៅប្រទេសក្រៅពូថាគាត់អំពើពេកហ្នឹងវាជាគណៈបកដែលមិនមានអសរៈនៅក្នុងសភាទៅទៀតណាអានឹងពូសុំទាញអារម្មណ៍ហើយប៉ុន្តែសម្ដីលោកសំរាជីហ្នឹងហើយប៉ុន្តែខ្ញុំអាណិតអាសូរដល់លោកសំរាជីដែរបើមិនជាគាត់មិននិយាយអញ្ចឹងធ្វើម៉េចកាពីស្លឹកស្រស់ទាំងហ្នឹងតែគាត់ធោគេតែគាត់និយាយបំផ្លើសបង្អាប់គណៈបកអ្នកដទៃប៉ុន្តែចំណុចមួយដែលពូមិនសូវយល់តើគាត់ធ្វើពីមុនរហូតមកដល់ថ្ងៃនេះមិនដឹងប្រមាណអាណិតហើយតែគាត់បានធ្វើអីខ្លះដល់ប្រជាជាតិថ្មីៗនេះគាត់សន្យាថានឹងដោះស្រាយរឿងអ្នកដែលបោះកបែកក្នុងឆ្នាំ1978គាត់បន្ទោសថាតុលាការនៅស្រុកខ្មែរនឹងវាអត់មានសុក្រិតនឹងយុត្តិធម៌ចុះបើសិនជាតុលាការអន្តរជាតិដែលគេធៀបនឹងកោះជើញអ្នកចុងចោតទៅបំភ្លឺហើយគាត់ដកពាក្យប្រឹងគាត់ទៅវិញអានោះមិនទៅវិញដូច្នេះលោកសំរាសីមួយខ្ញុំមិនថាខ្ញុំមិនមើលងាយគាត់ទេប៉ុន្តែសម្ដីរបស់គាត់ជាប្រដ្ឋទាំងអស់បានដឹងបានឮទាំងអស់គ្នាហើយមានតែអ្នកកាប់មុខដែលមានចំណេញចំណូលមានប្រាក់ខែនៅក្នុងគណៈបកគាត់ទេដែលគ្រប់គ្រងគាត់ប៉ិនក្រៅពីអ្នកដែលគេស្នេហាជាតិគេស្រឡាញ់ជាតិគេចង់បំរោះជាតិគេយកចិត្តទុកដាក់គេឈប់យកចិត្តទុកដាក់ហើយសម្ដីរបស់គាត់អរគុណលោកពូយើងមើលអំពីមេដឹកនាំរដ្ឋាភិបាលវិញម្ដងតាក់ទងនឹងការបោះឆ្នោតនេះនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានថ្លែងដូចជាច្រើនដងណាតាក់ទងនឹងបញ្ហាសង្គ្រាមថាបើសិនជាគណៈបកផ្សេងជាប់ឆ្នោតមិនមែនគណៈបកប្រជាជនកម្ពុជានោះនឹងមានសង្គ្រាមនោះក៏បានលោកពន្យល់ទៀតថ
ថាគណៈបព្វផ្សេងហ្នឹងគឺយកអ្នកមានពុជាសត្រូវយកអ្នកយកប្រតិជាខាងពុជាសត្រូវសម្រាប់ពុគូយ៉ាងមកដែរបើសិនជាពេលនំមានឱកាសគ្រប់ប្រងប្រទេសហើយបញ្ហាសង្គ្រាមមានមិនដល់តាពុំដោះស្រាយមិនដូចព្រោះថាអត់មានសង្គ្រាមពីព្រោះអ្វីដែលការគិតរបស់លោកហ៊ុនសែនវាមិនមែនការគិតរបស់ខ្ញុំទីមួយខ្ញុំអត់យល់អ្នកមានធ្វើតត្រូវទេសោកដែលអាចអភិវឌ្ឍទៅបានតើយើងសហការមួយអ្នកមានប៉ិនយើងមិនមែនសហការមួយអ្នកមានមិនមែនយើងសហការមួយមេចៅកំតិចទ្រព្យសម្បត្តិជាទេណាគឺអ្នកមានពិតប្រាកដប៉ិនបើសិនជាចៅ500សប្ដាហ៍ឯងដែលកំតិចសម្បត្តិទ្រព្យជាតិហើយបើយើងសហការជាមួយអ្នកនោះអានឹងមិនបាច់ធ្វើអីទេអានឹងខ្ញុំសូមនិយាយបែបដូចនេះយើងថាលោកហ៊ុនសែនថាយើងយកអ្នកមានជាសត្រូវមិនមែនទេស្រុកណាមួយនិមួយគេត្រូវការអ្នកមានហើយអ្នកមាននឹងដែលមានបញ្ញាមានចិត្តស្នេហាជាតិចង់បំរើជាតិចង់អភិវឌ្ឍជាតិយើងត្រូវការអ្នកមានយើងមិនអាចយកអ្នកមានជាសត្រូវទេប៉ិនគប់ច្រឡំអ្នកមានហើយនឹងអ្នកទុច្ចរិតអ្នកដើរផ្្លន់គេកាប់ព្រៃឈើលក់គ្រឿងញៀនអាអ្នកមានរបៀបនឹងយើងអត់ត្រូវការទេប៉ិនក៏យើងអត់ទៅរំលោភលើសិទ្ធិសេរីភាពដែរយើងយកតែច្បាប់ទៅអនុវត្តអ្នកណាដែលធ្វើខុសយើងគិតតែពីច្បាប់ហើយចំពោះរឿងប្រទេសជាតិខាងខ្ញុំសូមជំរាបបើសិនជាខ្ញុំជាប់ឆ្នោតខ្ញុំត្រូវចងមិត្តភាពជាមួយប្រទេសជាតិខាងទាំងអស់ប៉ិននៅក្នុងលក្ខណៈណាដែលគេគោរពយើងដែរបើគេគោរពយើងយើងគោរពគេបើគេមិនគោរពយើងយើងក៏អត់គោរពគេដែរអានេះគឺច្បាស់លាស់អញ្ចឹងយើងមិនអាចគោរពប្រទេសជាតិខាងណាដែលមិនគោរពយើងទេវាអត់មានទេហើយសប្ដងនេះខ្ញុំមានអារម្មណ៍ថានៅក្នុងលក្ខណៈដែលយើងទុនពេកបើគេជន់ឬយើងអាជន់លើយើងហ្នឹងមិនមែនជន់លើអ្នកដែលអោនក្បាលឲ្យគេជន់ទេវាជន់ទៅលើប្រជាពលរដ្ឋដែលគ្នាក្រីក្រឡើងកាន់តែក្រីក្រថែមទៀតហើយដូច្នេះការរណោបគេការរស់នៅក្រោមស្លាប់គេរហូតទៅដល់ចង់ឲ្យប្រទេសដទៃនឹងសើទៅសើជាជាងប្រជាពលរដ្ឋខ្លួនទៅសើខ្លួនហើយយើងចង់យកប្រទេសដទៃជាចង្វាយខ្លួនយើងមិនចង់យករដ្ឋាភិបាលយកប្រជាពលរដ្ឋយើងជាចង្វាយយើងអានឹងវាខុសនឹងច្បាប់ធម្មជាតិវាខុសនឹងច្បាប់ជាតិហើយទុកតែអន្តរជាតិក៏ដោយក៏គេមានការគោរពដល់យើងដែរហើយបើមិនតែយើងជាខ្មែរហើយយើងគ្រប់គ្រងប្រទេសខ្មែរហើយយើងមិនគិតរឿងខ្មែរទៅគិតរឿងអ្នកដទៃច្រើនជាងបញ្ហាខ្មែរខ្ញុំថាវាអត់មាននេះហើយដូច្នេះលោកហ៊ុនសែនតែមានសង្គ្រាមដោយសារតែយើងសត្រូវជាមួយអ្នកមានវាអត់ហើយសង្គ្រាមជាមួយអ្នកជិតខាងក៏អត់ដែរប៉ិនបើមិនតែអ្នកជិតខាងគេធ្វើសង្គ្រាមជាមួយយើងយើងក៏មិនអោបដៃអោនក្បាលដាក់គេដែរបើគេគោរពយើងយើងគោរពគេបើគេមិនគោរពយើងទេយើងក៏អត់គោរពគេដែរអានឹងគឺដាច់ខាតចឹងមកគ្មានឲ្យណាមកប៉ះពាល់ដល់បូរណភាពទឹកដីដល់កិត្តិយសខ្មែរមកធ្វើបាបខ្មែរសក់ក៏បែបយ៉ាងយើងមិនអនុញ្ញាតឲ្យបន្តសកម្មភាពខុសច្បាប់នោះតទៅទៀតអរគុណលោកគ្រូដែលបានឆ្លើយសំណួរ